ូវយើងមកដល់ទន្លេវ៉ៃកូហើយទៅមើលទេសភាពទន្លេទាំងអស់គ្នាមើលណានៅក្រោយខ្ញុំហ្នឹងហើយផ្លូវធ្វើមកថ្មីនៅទៀងថ្មីនេះនៅខាងក្រោយវត្តព្រៃឆ្លាំងตึงเลไว้ผู้อยู่จุงโนสายเรียงยังเตรียมชมพญาโซสิวตามพอดีกันเดียวตัดเลยនៅខាងខ្ញុំគេមានហៅផ្កាផលិតទេនេះគេហៅផ្ការំចង់ផ្កាសរាយនោះទៅទៅភាពវត្តព្រៃឆ្លាក់មើលពីខាងក្រោយទៅផ្ការំចង់លំចង់ស្វងកាច់នេះលោកប្លាក់លោកទៅហើយទៅលេYeah.
ទៅកាន់ក្រុងបាវិតព្រំដែនវៀតណាមបងប្អូនបានទស្សនាបាយបាយជួបគ្នានៅវីដេអូក្រោយមួយទៀត